េលនេះខ្ញុំបាទមាញ់តិចបាទសូមអរគុណសម្រាប់បាទការជួយជឿទូរស័ព្ទនៅហាងមាញ់តិចកុំភ្លេចជួយ share វីដេអូទាំងអស់គ្នានិងដាក់លេខទូរស័ព្ទដែលបងប្អូនត្រូវការលេខរៀងតម្លៃនិង model បងប្អូនត្រូវការបាទថ្ងៃនេះគឺមាន LG បាទ GC លេខរៀងទី101លក់ជូនតែ $35ទេ$36 credit A ស្អាតតែម្ដង101 RAM 332បាទនិង102ប្រភេទ Note 8បាទ Note 8នេះលក់តែ$50ទេនៅ credit A ស្អាត $55សម្រាប់បងប្អូនត្រូវការកុំភ្លេចអញ្ជើញមកមាញ់តិចនឹងជួយ share វីដេអូនេះទាំងអស់គ្នាមួយផងបាទនឹង103លក់ត្រឹមតែ$35ទេ LG ស្ដាងទូចស្លីមស្អាតតែម្ដងបាទ model នេះគឺកម្រមានណាស់103ចំពោះ104មាន2តម្លៃបាទគឺ LG G6 លក់ឲ្យបងតែ$75និង $85ទេ credit A ស្អាតតែម្ដងបាទនឹងមានឆាកសាក់កាសគីនសូមចំពោះ credit A និងប្រភេទបាទ G4 បាទលក់តែ$50ទេ RAM 332 G ថ្មកាន់អ៊ីនធឺណិតលឿនmodel នេះមានតែ3គ្រឿងទេបងប្អូនបាទរួមឡើងនឹង104បាទប្រភេទ G2 និង G3 bit លក់តែ$30ទេ106បាទសំទោស107ប្រភេទ Samsung X4 J4 Plus បាទលក់ត្រឹមតែ$108ទេ107 RAM 332និង Alpha លក់ឲ្យបងតែ$45ទេ RAM 332G brand Samsungនឹង109មកគឺ A3 2016 RAM 216លក់តែ$56ទេ credit A ស្អាតទាំង3តែម្ដងនឹង109 110នេះ Note 8មកលក់ឲ្យតែ$235ទេមាន4ពណ៌មានខ្មៅមាន Gold មានខៀវមានត្របែកព្រៃអញ្ជើញមកទស្សនាបាននៅហាងមាញ់តិចសម្រាប់បងចង់បាន credit A កញ្ចប់$250ឆាងសាកាស៊ីណូកុំតានីជូន1ខែ RAM 664G Note 8មាន4ពណ៌កំភ្លេចអញ្ជើញជឿទាំងអស់គ្នា111J3 បាទ2017លក់តែ$50ទេបាទ model នេះស្អាត credit A តែម្ដងនិង112បាទលក់ឲ្យបងប្អូនតែ$37ទេបាទគឺប្រភេទ GS820 បាទតានីជូនថាស្អាតនៅល្អប្រើ113បាទគឺប្រភេទ GQ6 $45 RAM 332អញ្ជើញមកមើលដល់ហាងតែម្ដងនៅល្អល្អទេបាទនឹង114សម្រាប់បងប្អូនដែលត្រូវការ J5 2016លក់តែ$56ទេ RAM 216G នៅស្អាត credit A ទាំង4ដើមនេះតែម្ដងក៏ផ្លេចដាក់លេខទូរស័ព្ទនិងលេខរៀងដេញថ្លៃជាពិសេសតម្លៃដែលបងប្អូនត្រូវការ115 Grand Tour មាន3គ្រឿងទេបងប្អូនមក $42និង116គឺ Note 4បាទមានច្រើនគ្រឿងបាទថ្ងៃនេះបរិຫານជូនតែប៉ុណ្្នឹងទេគឺតម្លៃតែ50និង$55 credit A ស្អាតតែម្ដងនិងថ្មធានាជូនថាកាន់ឲ្យបាទ117ប្រភេទ Q8 បាទ RAM 332G $100ទេ model នេះកុំភ្លេចជួយ share និង like បាទវីដេអូទាំងអស់គ្នាបាទវីដេអូនេះសង្ឃឹមថាបងប្អូនជួយ share បងប្អូនមួយមក118តែ $37ទេ LG ប្រភេទគេហៅថា F7 F770និងប្រភេទបាទ V30 135សម្រាប់យកស្ទើរតែបន្តិចតែ125ដុល្លារទេ model នេះមាន4ពណ៌មានខ្មៅមានប្រាក់មានស្វាយនិងមានពណ៌ខៀវ120លក់ឲ្យតែ68ដុល្លារទេ A5 2016 126គឺប្រភេទ model បាទ V40 លក់ឲ្យតែ240ដុល្លារទេស្អាត credit A តែម្ដងយកឆ្នាំងសាក់កាស្គីនសូមធានាជូនបងប្អូនតម្លៃល្អ$250 V40 បាទរੂរាន់ឡើងប្រញាប់ឡើង$240ទេ V40 នៅស្អាតទាំង3ទាំង4ដើមតែម្ដងបងអើយបងស្អាតទាំង4តែម្ដងបាទនឹង122នេះគឺប្រភេទ LG បាទតម្លៃតែស្ដាងស្អាតបាទលក់ជូនតែ$37ទេ123 S6ស្អាតទាំង4តែម្ដង credit A ទាំង4មកលក់តែ$85ទេ S6 នេះបងតានាជូនថាល្អកុំភ្លេចជួយ share បាទវីដេអូនេះមួយហងតានាថាល្អតងតម្លៃនេះបាទ124ប្រភេទ GX415$55កុំភ្លេចជួយ share មួយផងបងបាទ125 Grand G Pro 2$40ទេស្អាតទាំង3បងស្អាតទាំង3តែម្ដងមកតម្លៃនេះគឺកម្ររកបានណាស់125126 A5 2017ដល់$65ទេ credit A ស្អាតតានាជូនមករើតម្លៃ$75មានឆាងសាក់ជូនមួយ A5 2017 complete ជួយ share ផងនឹង127លក់ឲ្យបងតែបាទ$115ទេបងតម្លៃនេះគឺល្អមែនតែម្ដងនឹង129
นั่งมาเลยมาไพ่บําใบมาเลยมาไพ่บําใบนี่ประเภทเอจีลุตะ35เต้มาเลยมาไพ่บําบุญคือประเภทมาនៅ8បងរ៉ែម6 128G ពណ៌ស្បៃព្រៃ1និងគោល1លក់តែ235ទេបងប្រុសកុំភ្លេចជួយแชร์ផង130 F8 + $210 រ៉ែម464G ស្អាតការ៉េត A ទាំង2តែម្ដងអត់មានស្ទើរថងចំណុចណាទេបងប្អូនអើយแชร์មួយមក131មានច្រើនគ្រឿងគឺ A8 18ការ៉េត A ស្អាតបាទលក់តែ120ដុល្លារទេឆ្នាំងសាក់កាសម៉ាសេតលក់ឲ្យតែ125 134គឺ J Forer 2018 87ដុល្លារនៅស្អាតទាំង2តែម្ដងមកស្អាតទាំង2ពណ៌ខ្មៅឃ្លិចថ្មីតែម្ដង135បាទលក់ឲ្យបងត្រឹមតែ50ដុល្លារទេ X4 បាទ136 GH 350ដុល្លារនៅថ្មីតែម្ដងបាទនឹង137 Note 8បាទមាន Note 9 375 ក្រេត A មានគ្រប់ពណ៌138 បាទនេះគឺ130ដុល្លារទេបាទ Nova CE ស្អាតទាំង6គ្រឿងតែម្ដងបាទ 139អានេះគឺប្រភេទ530ដុល្លារ140និង72ដុល្លារបង142 54បាទ143ប្រភេទ A7 2016 75 144 38ដុល្លារស្អាតតែម្ដង145បាទគឺ G5 លក់តែ60ដុល្លារទេបងស្អាតក្រេត A 146បាទសូមអភ័យទោសផង F9 plus បាទ250ដុល្លារស្អាតទាំង2បាទស្អាតទាំង2តែម្ដង147បាទ57ដុល្លារ Y2 148បាទក្រែនមិចលក់ឲ្យតែ47ដុល្លារទេស្អាតទាំង4មកស្អាតទាំង4តែម្ដង149មក X Cam បាទលក់តែ40ដុល្លារទេស្អាតទាំង2តែម្ដងស្អាតទាំង2 150បាទ Note 3 Neo លក់តែ50ដុល្លារទេបាទនៅស្អាតស្អាតទេបាទមានបិចបន្ថែមជូនតួស្អាតសម្បកខ្នងជូតបានទេ151 J3 និង J5 2016បាទលក់តែ50ដុល្លារទេ151នេះនឹង152ប្រភេទ RG ស្ដាងទូស្អាតស្លាង slim ថោកមែនតើ42ដុល្លារទេមានស្កែងកាយដៃទៀត153បងអា K10 បាទមានទាំងខ្មៅមានទាំងសតា37ដុល្លារទេតម្លៃល្អ154លក់តា53ដុល្លារទេបងអាតម្លៃនេះគឺកប់ហើយថោកមែនតើតែម្ដងបាទ155បាទកុំភ្លេចដាក់លេខទូរស័ព្ទទីតាំងនិងតម្លៃរបស់បងប្អូនត្រូវការបាន155តា90ដុល្លារទេ A8 2016បាទ 156បាទលក់តែ72ដុល្លារទេ J7 2000បាទ J7 2016ស្អាតទាំង3គ្រឿងតែម្ដងបងអើយបាទ157បាទ V30 លក់ឲ្យបងតែបាទក្រេត A តែម្ដងបានលក់តែ135ទេបានស្អាតទាំងអស់និង158បងអានេះគឺប្រភេទ Note គេហៅថា Note 5បាន105ហើយនឹង A7 2017បាទ105ដូចគ្នាយកមួយណាក៏បានដែរនិង159ហើយនឹង160បាទចុងក្រោយប្រភេទ F8 Plus បាន159 210និង160 F9F8 លក់តាម165ទេអញ្ចឹងខណៈពេលនេះសម្រាប់បងប្អូនដែលត្រូវការប្រភេទទូរស័ព្ទនៅហាងម៉ាញ់តិចកុំភ្លេចដាក់លេខទូរស័ព្ទនិងទីតាំងខ្ញុំបាននឹងព្យាយាមរកផលិតផលល្អៗជូនបងប្អូនទាំងអស់គ្នាអញ្ចឹងកុំភ្លេចជួយ Share វីដេអូនេះទាំងអស់គ្នាក្រុមការងារខ្ញុំនឹងព្យាយាមតំណតំណងទៅបងប្អូនវិញនៅ Comment ខាងក្រោមដែលបងប្អូនបានដាក់ឲ្យអញ្ចឹងខ្ញុំបានម៉ាញ់តិច Smartphone សូមខន្តីអភ័យទោសលើប្រព័ន្ធទំនេញដែលខ្ញុំបានមួយរយៈនេះបញ្ហាសុខភាពនឹងស្ថានភាពបងប្អូនខន្តីអភ័យទោសដល់ម៉ាញ់តិចផងខ្ញុំបានមិនតិចអរគុណសូមជម្រាបលាស្រឡាញ់អ្នកអស់គ្នាជួបគ្នានៅពេលក្រោយ